បងប្អូនហើយ ទៀតហើយបង ឥឡូវចេះ ណា ឥឡូវឃើញដូចខ្ញុំឃើញអត់នេះបងប្អូនខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនឥឡូវកំពុងតែររយូរហើយចង់និយាយថាប្រទៀលហ្នឹងណា បាទបង ហ្នឹងហើយឥឡូវចេះបងប្អូនខ្ញុំហេញបងប្អូនថ្ងៃនេះបានជួបប្រទៀលលៀបប្រទៀលសំណាងបងប្អូនណាឥឡូវខ្ញុំបានជួបហើយមិនធម្មតាទេបងប្អូនឆៃខ្ញុំជឿតែពុកម៉ែបងប្អូនក៏ដែលធ្លាប់ឃើញហើយក៏ធ្លាប់ជួបដែរ បាទបងបាទ ហើយប្រទៀលនេះបងប្អូនណាចង់និយាយថាដុះតែតាមតំបន់ព្រៃភ្នំជ្រៅជ្រៅទេបងប្អូនមិនបានឃើញ កម្រ ហើយក៏ កម្រ មិនប្រកាសថាអឺប្រទៀលព្រៃភ្នំដែលយើងដើរតាមតំបន់ព្រៃភ្នំជ្រៅហ្នឹងប្រកាសថាឃើញដែរ បាទមិនប្រកាសថាមាននិស័យបាន ហ្នឹងហើយហើយក៏សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមិនថាក្នុងប្រទេសក្រៅប្រទេសទេហើយថ្ងៃនេះខ្ញុំចង់បង្ហាញពីប្រទៀលដែលកម្រមួយយ៉ាងដែលបងប្អូនមិនធ្លាប់ឃើញហើយមិនធ្លាប់ស្គាល់តោះកុំឲ្យខាតពេលយូរខ្ញុំសូមអាណែរៀបរាប់ប្រាប់បងប្អូនបន្តិច បាទបាទបង ហ្នឹងហើយនេះបងប្អូននេះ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 ប្រទៀលហ្នឹងគឺមានរូបរាងចេះបងប្អូនណាបាទនេះដើមគេចេះហើយឃើញដុះតាមកន្លែងហ្នឹងទេបងប្អូនណានេះមកកូនភ្នំទូចនេះគឺមានដុះតាមកន្លែងហ្នឹងទេនេះបងប្អូននេះឃើញឬទេហើយបើគិតជាអាយុវិញណាមិនតិចពី50 60ឆ្នាំទេបងប្អូនណានឹងហើយជាពិសេសលោកគ្រូលោកគ្រូដែលគាត់ចេះមុនវិជាបកាផ្កាយខ្លាំងខ្លាំងហ្នឹង បាទ ខ្ញុំជឿថាគាត់បើឃើញកាទៀលនេះហើយគាត់គ្រូខ្លះគាត់ស្គាល់លោកគ្រូខ្លះគាត់អត់ស្គាល់ទេ បាទបាទ ហ្នឹងហើយនេះនេះដោះស្លឹកតាំងពីក្រោមទៅអាយ៉ាអូយ៉ាដួលបាក់ថ្ម បាទ នេះបងប្អូននេះនេះនេះស្លឹកដោះតាំងពីក្រោមនឹងរហូតដល់លើបងប្អូនណា ប្រទៀលប្រទៀលនេះចម្លែកណាបង កាច់ ប្រទៀលដោយសារចែកប្រទៀលហ្នឹងវាមានមែក3 4 5ក្នុងមួយមែកមួយគុំ ខ្ញុំខ្ញុំដបង បាទ ខ្ញុំខ្ញុំសម្លឹងមកខ្ញុំស្មានតែវ៉តែបង បាទបាទ ដល់ពេលមើលមើលយូរយូរអូអានេះប្រភេទប្រភេទស្លឹកប្រទៀលហ្នឹង បាទបាទហើយប្រទៀលហ្នឹងខ្ញុំរយូរហើយ បាទ បងប្អូនណាជាពិសេសបងប្អូនយើងអ្នកនៅដែលសហរដ្ឋអាមេរិកនៅនៅប្រទេសផ្សេងផ្សេងៗដែលគាត់បានស្គាល់គាត់ចេះថាគាត់ចេះបងប្អូនខ្ញុំស្គាល់ស្គាល់ដោយសារគាត់ឲ្យគំរូខ្ញុំមកមើល បាទបាទ អញ្ចឹងគាត់ឃើញខ្ញុំដើរតាមតំបន់ព្រៃភ្នំមក បាទ អឺគាត់បង្ហាញអានេះឲ្យបានថតជារូបភាពឲ្យខ្ញុំហើយ បាទ ខ្ញុំនិយាយរួមទៅខ្ញុំរយូរហើយបងប្អូនមិនបានជួបទេ បាទ តែឥឡូវថ្ងៃនេះបានជួបហើយគឺប្រទៀលហ្នឹងវាមានរូបរាងអញ្ចឹងបងប្អូនណា បាទ នេះមានសន្លឹកអញ្ចឹងដុះអញ្ចឹងតម្លាក់ ប្រាំ មកអញ្ចឹងបាទ ភាគច្រើនស្លឹក បាទ គឺគឺ5ហ្មងបង បាទ5 5ដូចគ្នា 5ដូចគ្នាហ្មង បាទឥឡូវបងប្អូនឃើញទេនោះ5 5ដូចគ្នាសន្លឹកគិតគឺ5 5 បាទ ដូចជាមានអីមើលបើយើងគិតពីយើងដុតធុកវាមាន ប្រាំ ពុទ្ធពធប្រសង់អីគេទៀត អឺតាមពិតទៅអឺ អឺ ដំណាប់ប្រទៀលនេះអស់អភិនិហាអស់ចាដោយសារតែតំណាងឲ្យព្រះពុទ្ធ5ព្រះអង្គ ហ្នឹងហ្នឹង បាទ ហ្នឹងហ្នឹងហ្នឹង បាទ ចង់មានន័យចឹង បាទ បងប្អូនណា គឺព្រះពុទ្ធ5ព្រះអង្គ បាទហើយបងប្អូនមើលដើមមើលដើមគេយកទាំងដើមគេយកទាំងតែទៅស្លឹកគេអត់តនេះបងប្អូនគេចង់និយាយនេះនេះនេះមើលរឹសមកមកខាងនេះ បាទបាទ នេះរឹសដើមនេះនេះមកខាងនេះមកខាងនេះ អស់ចាណាបង បាទ ប្រទៀលនេះ បាន មិនងាយបានជួបទេ បាទអាយ៉ាអូយយបន្លាអូយជួយស្ដាយបងប្អូនអូបន្លាចេះដល់ឃើញចឹងអពេកបងប្អូនណា បាទ អពេកបានជួបហ่ะ បាទ នេះបងប្អូន នោះបងអើយនៅលើនោះមកកកោកទៀតនោះស្លឹកធំធំល្អ ថ្ងៃនេះ នោះ ហេងហ៎បងប្អូន បាទ ខ្ញុំដើរដូចថាវាមិនបានជួបមាសជួបប្រាក់តែជួបរបស់ដែលកម្រដែរបងប្អូន បាទ មិនងាយបានឃើញក៏មិនងាយបានជួបដែរនេះនេះនេះដើមទូចបងប្អូនឃើញទេនេះដើមទូច បាទ ហ្នឹងហើយកាមេរ៉ាចាប់មួយមួយឲ្យបងប្អូនយើងបានទស្សនាឲ្យច្បាស់ច្បាស់ហើយមិនមែនចេះយ៉ាស់តកៅមិនមែនចេះតែនិយាយចេះតែធ្វើចេះតែសំដែងអត់ទេ នេះ ហើយ តំណាងឲ្យព្រះពុទ្ធមែនហ្នឹងបងលាស់ចេញមកតែ5 5 ឥ ទៅស្អែក ឡូវចេះខ្ញុំសូមសំដែងអឺ បាទ ចង់និយាយបង្ហាញអានេះដើម បាទ ឥឡូវយើងបង្ហាញស្លឹកប៉ុណ្ណឹងចុះ បាទ យើងបង្ហាញដើមបងប្អូនសំបីតែដើមក៏ខុសគេដែរនេះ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 មើលដើមមើលដើមដើមឃើញទេ កវិចកវៀនកវិច បាទឃើញកវិចកវៀនហើយអឺនេះនេះនេះហើយវាមានថ្នាំងថ្នាំងអញ្ចឹងបងប្អូនណាវាមានថ្នាំងថ្នាំងនេះបងប្អូនឃើញទេនេះ បាទ ហើយមកដើមនេះបងប្អូនខ្ញុំបើខ្ញុំនិយាយទៅមិនតិចទេមិនតិចហើយនោះដល់លើកាមេរ៉ា ឃើញអញ្ចឹងប្រភេទជាប្រទៀលអញ្ចឹងប្រើបាន ចាក់ដល់លើ ជាប្រយោជន៍ច្រើនណាស់ណាបង បាទ បាទ ទី1ការពារអមនុស្សទី បាទ 2យើងពើមពាន់អី បាទ ហើយណាមួយទៀតអីចេះ ជាស្នេហ៍លក់ដូរអីចឹ ស្ ងទៅ នេហ៍លក់ដូរស្នេហ៍អីដោយប្រទៀលមហាជុំចឹង បាទ តែនេះខ្លាំងជាងប្រទៀលមហាជុំ បាទបាទ បាទខ្ញុំចង់និយាយបញ្ជាក់ចឹងបងប្អូន បាទ ណាអញ្ចឹងហើយឡូវថ្ងៃនេះខ្ញុំបានឃើញហើយខ្ញុំថតហើយជាពិសេសបងប្អូនយើងខ្លះដែលគាត់ស្គាល់ជួយខមមិនបន្ថែមទៀត បាទ តើប្រទៀលដូចខ្ញុំនិយាយអត់ចឹងណា បាទ នេះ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 ឥឡូវមានមានកង់គេថ្នាក់ថ្នាក់នេះដូចគេវាស់ចង្អាមចឹងបងប្អូននេះឃើញទេនេះជាមួយខ្ញុំដាក់ចង្អាមខ្ញុំណា ហើយប្រទៀលអស់នេះអាច មិនមែនចេះតែដោះទៅដោះទេណាបងប្អូនឃើញទេនេះឃើញទេឃើញឃើញចំវាស់ស្មើគ្នាទាំងអស់ ប្រភេទប្រទៀល បាទ អាចអាចជួយដល់ស្រោច បាទ ស្រង់ដូចថាប្រោះសត្វលោកបានច្រើនដែរណាបង បាទ ដូចមួយរយៈមុននេះបង ទៀ យើង ល ប្រទៀល ត្រូវអំពើត្រូវអំពាន់អី បាទ បងប្អូនខ្ញុំក៏មាន បាទ ដែរហើយក៏សូមអធិស្ឋានបងប្អូនណា បាទ មិនមែននិយាយចេះកំពុលសង្គមឬមួយក៏បំប៉ោងឲ្យដើម្បីចង់លក់ដូរឲ្យបងប្អូនទេ បាទ ដោយសារចេះដូចប្រទៀលខ្ញុំសូមភ្ជាប់ជាមួយប្រទៀលអំពើបន្តិចមកឡើង ប្រទៀលនេះ ប្រទៀលការពីអំពើ បាទភាសាអំពើ បាទហើយចេះបងប្អូនខ្ញុំសូមនិយាយភ្ជាប់ជាមួយប្រទៀលនេះតិច បាទ ប្រទៀលនេះដឹងតែមានរិទ្ធមានតែចេះត្រង់ថា ការពារបានទាំងអស់ បាទ ចឹងណា បាទ បាទហើយខ្ញុំសូមនិយាយអាណាប្រទាលនាគពណ៌ហើយនិងប្រទាលប្រច្រាស់តិចអាហ្នឹងការពារអំពើពណ៌ដែលបងប្អូនដែលអត់ដឹងមុខដឹងមាត់ថាឈឺរីងរៃ បាទដែល រមុខរមាត់ទៅពិនិត្យនៅពេទ្យហើយក៏ពេទ្យឆ្លើយថាអត់មានកើតអីមិនក៏ឈឺអញ្ចឹងណា បាទបង អាហ្នឹងបានន័យថាបងប្អូនប៉ះពាឬមួយក៏ត្រូវរបស់គេហើយ បាទ អញ្ចឹងបងប្អូនអឺអឺពិសានៃប្រទាលនាគពណ៌និងនៅប្រទាលនៃប្រច្រាស់ទៅ បងប្អូននឹងឃើញផលភ្លាមភ្លាមៗកាលណាបងបងប្អូនប៉ះពាល់គេឧទាហរណ៍គេធ្វើអំពើមកលើបងអឺដូចថាយូរខែយូរឆ្នាំអញ្ចឹងបងប្អូនគ្រាន់តែហូបភ្លាមឲ្យដឹងភ្លាម បាទ មានអាការៈដូចជាក្អួតឬមកក៏រាកអីចឹងទៅ បាទ បាទក្រោយពីរាកក្អួតហើយបងប្អូនស្រឡះខ្លួនថេង បាទហើយ ដូចធម្មតាវិលមកធាតដើមហើយបើបងប្អូនអត់ប៉ះពីរបស់គេទេ ធម្មតា ហូបទៅ ជំនួយ ដូចថាជំនួយសុខភាពផង ហើយ ហើយស្លាស់មុខស្លាស់មាត់ បាទ ហើយខ្លួនប្រាណយើងមានកម្លាំងមាន បាទ កំហែងអត់ ហើយ ស្ពឹកសពុនដូចមុន ហើយ ទេ ណាមួយយើងបានបង្ការទុកមុន បាទ យើងការពារទុកមុនដែរ បាទហើយមិនអត់ទេបងប្អូនណាខ្ញុំមិនអួតខ្លួនឯងទេមានអ្នកប៉ងអាក្រក់មកលើខ្ញុំច្រើនតែដោយសារខ្ញុំមានរបស់អស់នឹងខ្លះចឹងទៅ បាទ ហើយយើងមានរបស់ហូបទៀតទៅ បាទ ដូចជាពទាប្រច្រាស់និងពទានិពន្ធហ្នឹងចូលអត់ចុះទេបងប្អូនខ្ញុំ បាទ ហ៊ាននិយាយចឹងហ្មងហើយបងប្អូនជឿមិនជឿនេះជារឿងរបស់បងប្អូនទេតែគ្រាន់ថាបងប្អូនមួយរយៈហ្នឹងគាត់អឺយកពទាខ្ញុំយកទៅប្រើទៅឃើញបានផលច្រើនណាស់បងប្អូនគាត់តែកាន់ដល់ដៃឯណា បាទ ញ័រចេះ មួយរយៈ ដូច ហ្នឹង ថាយើងប៉ះពីរបស់គេខ្លាំង មាន គាត់កាន់ទៀលញ័រ មានបងប្អូន បាទ គាត់គាត់បានទស្សនាវីដេអូយើងហ៎បង បាទបាទ គាត់គាត់ជឿជាក់ បាទបាទ លើប្រទាលហ្នឹងប៉ិតមែនដល់ បាទ ថ្នាក់គាត់គ្រូគ្រូខាងហ្នឹងណា ហ្នឹងហើយជាវ បាទ ពទាលយើង គាត់ ទៅ ដូចថាគាត់ដូចថាគាត់ជួយដោះឲ្យគេហ៎បង បាទបាទ ជួយដោះឲ្យគេដែលដែលបុគ្គលម្នាក់ហ្នឹងគាត់ត្រូវអំពើអំព័ន្ធមកគេ បាទបាទ ជួយដោះឲ្យគេហើយ បាទ ដល់ថ្នាក់គេធ្វើមកវិញ បាទ ឡងមកមកគ្រូទៀត បាទបាទឡង ហើយដល់ថ្នាក់គាត់គាត់សុំជាវប្រទាលហ្នឹងយកទៅ បាទ ប្រសាប បាទ ដែលដែលមុនវិជាខ្មៅដែលគេធ្វើឡងមកគាត់ហ្នឹង បាទបាទហ្នឹង បាទ ហើយ គាត់ជឿជាក់ដល់ថ្នាក់ បាទ គាត់គ្រូ បាទ គាត់គ្រូសិលណា បាទ បាទគាត់ ហើយ ជាវ ជាពិសេសលោកគ្រូលោកគ្រូដូចថាគាត់មុនវិជាដល់គេអញ្ចឹងទៅ បាទ អឺគាត់ដូចថាទប់ទល់មួយគេអត់ឈ្នះ បាទ ហើយអានេះខ្ញុំនិយាយក្នុងនាមអានេះផ្លូវក្នុងផ្លូវក្រៅទេរឿងបងប្អូនណាដែលគាត់មិនជឿអានេះជារឿងរបស់បងប្អូនតែ បាទ សម្រាប់គេអ្នកជឿដូចថាគេអ្នកឈឺគេធ្លាប់អ្នកប៉ះពាល់អីចឹងប៉ះពាដូចគេធ្លាប់ធ្វើគាត់ជឿ100% បាទ ហើយដល់ពេលអញ្ចឹងបងប្អូនដូចថាមុនវិជាយើងដូចជាលោកគ្រូគាត់ចេះមែនតែដូចថាមុនវិជាដូចថា គាត់ ស្ទើរជាងគេ បាទ អត់ដល់គេដូចថា បាទ ខ្សោយអញ្ចឹងប៉ះពីមកគាត់គាត់សុំចែកថ្នាំខ្ញុំសុំជាវខ្ញុំឥឡូវគាត់បានធូរបានស្រាលគាត់អ បាទ ហើយគាត់ជួយឲ្យខ្ញុំរកថ្នាំនឹងបន្ថែមទៀតដើម្បីឲ្យបងប្អូនយើងមិនថាក្នុងប្រទេសក្រៅប្រទេសគាត់ជួយអានេះ ប្រុស ប្រុសដូចថាយើង ប្រុស ប្រុសសត្វណា បាទ ប្រុសសត្វលោកយើងថាកុំឲ្យវាមានពួកអាសាងអំពើបាបអាក្រក់នឹងដើរសាបព្រោះទៀតណា ត្រូវបាទ បាទអញ្ចឹងយកថ្នាំនឹងទៅយកទៅឲ្យខ្ញុំរកបងប្អូនឲ្យរកអត់ទាន់ទេបងប្អូនណា បាទ ដោយសារពិបាកជាងគេគឺប្រទាលនាគពណ៌ បាទ បើប្រទាលប្រច្រាស់យើងអាចរកបានអញ្ចឹងណាបើប្រទាលនាគពណ៌កម្រតែវាមានមើមរំតែវាដោះហ្នឹងយូរណាស់បងប្អូនណាហើយខ្ញុំជួបហ្នឹងដោយសារជាយើងដើរតាមតំបន់ព្រៃភ្នំជ្រៅជ្រៅផងបានបានជួបជួបហ្នឹងមិនប្រកាសថាជួបបានច្រើនឬមួយក៏យ៉ាងណាក៏អត់ទេ តាមតាមព្រៃ តាម ភ្នំ និស័យរបស់យើងដែរ បាទ ណា ហើយតាមព្រៃភ្នំប្រទាលហ្នឹងដោះដោះរើសរើសដីទៀតហ្មង បាទ បាទជួនកាលយើងមកខាងភ្នំតពចេះអត់មានទេ អត់មាន បាទ បងប្អូនឃើញជាក់ស្ដែងអត់ បាទ មានទេបាទហ្នឹងហើយ ហើយបាទមានតែនៅខាងភ្នំខ្មោចហើយជ្រៅ បាទ ហ៎ បាទ តម្រាំ ហើយដល់ពេលអញ្ចឹងទៅអឺលោកបងគាត់ខ្លាចដូចថានៅស្រុកនឹងសបូរអ្នកចេះអំពើបងប្អូនចង់និយាយអញ្ចឹងត្រង់ត្រង់អញ្ចឹងមក បាទ ដល់ពេលអញ្ចឹងគាត់ភ័យខ្លាចថ្នាំអស់ទៅខ្លាចវាដូចថាសាបព្រោះថែមទៀតអញ្ចឹងទៅយើង បាទ អត់មានថ្នាំទប់ទល់ទៅក៏វាពិបាកដែរបងប្អូន បាទ តែខ្ញុំនឹងព្យាយាមបងប្អូនព្យាយាមទោះបីជាថ្នាំខ្ញុំបងប្អូនអត់ថ្លៃទេមួយកញ្ចប់តែ50000ហ្នឹងបងប្អូនគាត់ទៅហូបបើថាប៉ះពៀគេភ្លាមអ្នកដែលមាននិស័យហូបអស់តាមមួយកញ្ចប់4 50000លុយខ្មែរហ្នឹងគឺបងប្អូនជាភ្លាមតែបើបងប្អូនស្ដាយលុយ4 50000ហ្នឹងបងប្អូនបើសិនតែត្រូវបោះគេវិញណាបងប្អូនទៅរកគ្រូនេះរកគ្រូនោះចូលពេទ្យផងអីផងអស់ប្រាក់រាប់ពាន់រាប់ម៉ឺនរាប់លានហើយអត់ជា បាទ ដល់មកជាជានឹងថ្នាំ ប្រទាល ខ្ញុំបាទ បាទ ប្រទាលប្រច្រាស់នឹងនាគពណ៌នឹងមួយកញ្ចប់តែ50000ទេបងប្អូនអត់ថ្លៃទេហ្នឹងហើយហើយបើសិនតែខ្ញុំលក់ថ្លៃហ្នឹងក៏បងប្អូនតែត្រូវទិញក៏ត្រូវទិញដែរចាតែខ្ញុំគិតណាបងប្អូនណាខ្ញុំគិតថាបច្ចុប្បន្ននឹងសម័យនេះគឺពិបាករកលុយណាស់បង បងប្អូនណាហើយណាមួយសេដ្ឋកិច្ចយើងធ្លាក់ផងយើងគួបផ្សំនឹងយើងជួយសោះដូចថាប្រសាទលោកតាមអណែងលោកព្រះអង្គសង្ឃព្រះអង្គធុដងដែលលោកមានសង្ឃនិកាប្រាប់ខ្ញុំកណាថា បាទ ប្រាប់ខ្ញុំបាទថាឲ្យជួយប្រសាទលោកកុំឲ្យលក់ថ្លៃពេកអញ្ចឹងណាបង ព្រោះ ប្អូន យើង ណា ក៏មិនទៅគប់គួរ បាទ គប់តម្លៃថាប្រហែលអីម៉ានទេតែ បាទបាទ ជាទឹកចិត្តដែលបងប្អូនគាត់ជា បាទ ទៅគាត់ជូនប៉ុណ្ណឹង 50000ទៅខ្ញុំគិតថាអូតម្លៃហ្នឹងវាសមរម្យហើយអញ្ចឹងណាបងប្អូនណាតែឥឡូវចេះបងប្អូនឥឡូវអានេះយើងខ្ញុំសូមធីបឲ្យរឿងថ្នាំនឹងតិច បាទ ចុះឥឡូវខ្ញុំសូមនិយាយរឿងប្រទាលអានេះ មហាលៀបមហាជ័យមហាសំណាងនេះ អានេះ វិញ ទុកឲ្យ បងប្អូនណា យើងទុក បាទ ឲ្យពុកម៉ែបងប្អូនដែលគាត់ស្គាល់គ្រូគ្រូដែលគាត់ខ្លាំងខ្លាំងគាត់ស្គាល់គាត់ខមមិនប្រាប់មក បាទបាទឥឡូវយើងចេះយើងសុំអានេះកាប់អានេះបន្តិចអំណាចគឺយើងមកឲ្យបងប្អូនតែខ្ញុំកាប់អត់អស់តែខ្ញុំចំណាំកន្លែងថាកន្លែងនេះវាមានដុះតែហ្នឹងហើយបងប្អូននៅជុំវិញហ្នឹងទាំងអស់ អត់ អត់ មានទេ មានដុះទេ បាទ អត់មានដុះទេហើយអ្នកដែលគេស្គាល់បានបានគេគេដឹងបើថានេះអត់ដឹងទេដូចខ្ញុំនិយាយចឹងដូចរាមជលបាទសមុទ្រចុះវាអត់ដឹងដឹងថារបស់ហ្នឹងយកទៅធ្វើអីផង បាទ បាទអញ្ចឹងដល់ពេលខ្ញុំដឹងទៅខ្ញុំចេះតែផ្សព្វផ្សាយទៅហើយនិយាយរួមទៅគឺចង់ឲ្យបងប្អូនយើងបានសុខបានចម្រើនទេមិនមែនអអឺធ្វើល្បិចចង់ណែថតវីដេអូនេះដើម្បីឲ្យគេជាវគេទិញបានដោយបានកាក់អូព្រះអង្គហើយបើបងប្អូនជឿខ្ញុំក៏ជឿមិនជឿក៏អត់បានមានប្រខិតប្រខំបងប្អូនដែរតែសំខាន់ចង់ឲ្យបងប្អូនបានសុខបានចម្រើនទាំងអស់គ្នាទេ តែឥឡូវបានយើងបាន បាទ ជួបហើយឥឡូវបង បាទ សុំសុំចាស់ទឹកដី បាទឥឡូវ យក ចេះ ទៅប្រើប្រាស់ខ្លះ បាទឥឡូវអំណាចតែខ្ញុំបានជួបហើយបងប្អូនណាអញ្ចឹងខ្ញុំសូមម្ចាស់ទឹកម្ចាស់ដីដែលរក្សានៅទឹកដីភ្នំនេះជាពិសេសទឹកដីនៅឃុំកពើពីរស្រុកវាលវែងខេត្តពោធិ៍សាត់នេះហើយកូនចៅមិនបានស្គាល់ឈ្មោះអស់លោកអស់ទេអញ្ចឹងកូនចៅសូមកាត់យកប្រទាលនេះបន្តិចដើម្បីយកចែកជូនបងប្អូនយើងដើម្បីយកទៅប្រើការទៅលើអីមួយឲ្យបាន មានប្រសិទ្ធភាពហើយស័ក្តិសិទ្ធិឲ្យឈ្នះអស់មានសត្រូវឈ្នះអំពើអំព័ន្ធទាំងឡាយដែលប៉ុនប៉ងយាយីបងប្អូនសូមឲ្យវិសាបរលះឲ្យអអញ្ចឹងកូនចៅសូមកាប់យកបន្តិចណា បាទ ហ្នឹងហើយហូកាប់ទៅចៅកាប់កាប់យកបន្តិចហ្នឹងហើយយកទៅឲ្យបងប្អូនកូនក្មួយនៅស្រុកក្នុងស្រុកក្រៅណាដល់ឲ្យបានសុខបានចម្រើនអស់គ្នានេះបងប្អូននេះខ្ញុំកាប់ហ្នឹងនេះបងប្អូនណាតែកាប់ចឹងអត់ងាប់ទេបងប្អូនកុំភ័យហ្នឹងហើយកុំភ័យនេះខ្ញុំកាប់យកត្រឹមនេះណោះ បាទយកតំណឹងបង ខ្ញុំកាប់អត់ច្រើនទេបងប្អូនបើបងប្អូនត្រូវការទៀតអាហ្នឹងខ្ញុំអាចនឹងមកម្សាទៀតក៏បានដែរ នេះយើងយកទៅយើង បាទ យើងដាក់នៅក្នុងអាថង់មាសក្រហមហ៎បង បាទបាទ បាទយើងដាក់ក្នុងទូឬមួយក៏ដាក់នៅលើ ណែណែ កន្លែងជំនាញផ្ទះអីចឹងទៅការ នេះឡើងឈ្ងុយបងប្អូន បាទតែបើ នេះ យកជា ហាត់មកឈ្ងុយ បើយកទៅឆ្លាក់ជាជាព្រះអង្គជាអីអត់កើត អូ ទេ នេះឆ្លាក់ជា បាទ ព្រះអង្គកើតទេបងប្អូនអានេះចង់និយាយថា វាជា យើងបានអញ្ចឹងយើងកាត់ដុំប៉ុណ្ណេះមកយើង បាទ ដាក់ក្នុងតូបដែលកន្លែងយើងលក់ឬមួយក៏ជាផ្ទះអីចឹងណា បាទ ចង់និយាយជាពិសេសបងប្អូនយើងអ្នកលក់ដូរដូចជាលក់ទូរស័ព្ទប្តីលក់ម៉ូតូឬមួយក៏លក់ឡានលក់អីចឹងលក់មីអីបងប្អូនកាត់តែម្ដុំប៉ុណ្ណេះមកដាក់ក្នុងទូចោលចឹងទៅ បាទ ហើយព្រលឹមឡើងយើងឧបកិច្ចទៅហើយដើម្បីឲ្យមានសេរីមង្គល បាទមាន នាំលៀបនាំជ័យ បាទ នាំសំណាងមកឧបទ្រពចង្រៃឲ្យបបវាងជាឆ្ងាយអស់ចឹងទៅបងប្អូនស័ក្តិសិទ្ធិណា ហើយការពារដូចថាគីឡូគេមានអ្នកចាប់ចាញ់ហ៎បង បាទបាទ ព្រោះអីយើងអ្នករស់ស៊ីដូចគ្នារាប់រាប់រយតូបទល់មុខគ្នាបង បាទ មិន ឥឡូវ មិនដឹងថាគេពេញចិត្តមិនពេញចិត្ត បាទ យើង ឥឡូវខ្ញុំសូមនិយាយទៅនឹងបន្តិចចាស់បងប្អូនណារឿងថាគេផ្ចាញ់ហ្នឹងហើយតូបលក់ដូចគ្នា បាទ ហើយអាវ៉ៃអាវ៉ាន់មិនមិនជាហួសគ្នាហ្មងទេចុះហេតុអីក៏ចូលតែតូបទិញតែតែតូបនឹងមួយហើយតូបឯងនេះសុខចិត្តដើរហួសទៅទិញកន្លែងគេ បាទ អញ្ចឹងបានន័យថាគេសាបព្រោះកន្លែងយើងកាលណាកន្លែងណាដែលរស់ស៊ីដូចគ្នាគឺមានកន្លែងគេផ្ចាញ់យើង បាទ បងប្ គេ អូនណា ក៏មិនសប្បាយចិត្តនឹងយើង គេ រក មិនសប្បាយចិត្តនឹងគេឃើញយើងលក់ដូរដាច់ដែរ បាទ អញ្ចឹងដល់ពេលស្ងាត់ហ្នឹងស្ងាត់មែចុះឆ្ងល់ចូលតែកន្លែងគេហើយកន្លែងហ្នឹងប្រហែល2ម៉ែត្រពីគ្នាប៉ុណ្ណឹង បាទ ដោយសារគេមានរបស់បងប្អូន បាទហើយ ដោយសារ នេះកុំ គេមានរបស់ហ่ะ កុំកុំច្រឡំថាវល្លិនេះមិនមែនវល្លិទេ បាទ បើវល្លិគឺជាប្រភេទវល្លិដែលមានក្លឹមយើង បាទ អាចយកឆ្លាក់រូបឆ្លាក់អីបានតែនេះ បាទ ប្រទាលគឺអត់ទេ បាទ គឺអត់មានក្លឹមអត់មានអីទេ បាទបាទនេះឃើញជាក់ស្ដែងបងប្អូនណាបាទហ្នឹងហើយមិនថាអីទេបងប្អូនណាជឿក៏ជឿមិនជឿក៏ខ្ញុំអាចមិនអាចបង្ខំចិត្តបងប្អូនតែបើបងប្អូនជឿទៅបានសុខបានចម្រើនបងប្អូនទាំងអស់គ្នាទេ ក៏ បាទ ចែកម្លែកដែរ បាទ ចែកម្លែកចំណេះដឹង ហើយ ដែរ បងប្អូនអឺចង់បានអីអាចតាក់ទងមកខ្ញុំបាទទំព័រ TV ជាមួយវត្តមានបានអត់អីទេអញ្ចឹងណា តែលោ បាទ យើងដូចថាយើងមានឱកាសក្រោយយើងមកត្រូវមកផ្លូវហ្នឹងទៅក៏យើង បាទ មកសុំ អត់ ពីម្ចាស់ទឹកដីជូនទៅ បាទបាទអត់អីទេបាទហ្នឹងហើយយើងចាំថ្ងៃក្រោយបើបងប្អូនយើងត្រូវការច្រើនអីយើងអាចនឹងបានមកសុំភាសាទៀតអញ្ចឹងណាបាទហ្នឹងហើយពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសបើសិនជាខ្ញុំបាទទំព័រ TV ជាមួយវរ្ម័ន TV លើសលួសពាក្យពេចន៍សម្ដីត្រង់ណាមសំរុំអីសូមពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសសូមលោកអធិស្ឋាន បាទ ហើយក៏សូមជូនពរជូនជ័យពុកម៉ែបងប្អូនទាំងក្នុងទាំងក្រៅប្រទេស បាទ សូមឲ្យទេវតាឆ្នាំចាស់ផ្លាស់ជួលឆ្នាំថ្មីតាមថែសារពុកម៉ែបងប្អូនឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនអស់គ្នា បាទ អញ្ចឹងសម្រាប់ពេលនេះខ្ញុំបាទតព TV បាទខ្ញុំបាទវរ្ម័នបាទ អរគុណច្រើនសូមជម្រាបលា